ក្នុងឱកាសខួបលើកទី66នៃការបង្កើតទំនាក់ទំនងការទូតរវាងចិននិងកម្ពុជាមហាវិថីស៊ីជីនភីងនៅរាជធានីភ្នំពេញបានសម្ពោធជាផ្លូវការដែលឆ្លុះបញ្ចាំងពីចំណងមិត្តភាពជាប្រពៃណីដ៏រឹងមាំនិងជានិមិត្តសញ្ញានៃការបន្តវេននិងត្រួសត្រាយអនាគតបច្ចុប្បន្ននេះប្រទេសចិននិងកម្ពុជាបានឈានចូលយុគសម័យថ្មីនៃការកសាងសហគមន៍រួមវាសនាចិនកម្ពុជាដែលប្រកបដោយគុណភាពខ្ពស់កម្រិតខ្ពស់និងស្តង់ដារខ្ពស់និងរួមគ្នាបង្កើតជាគំរូនៃការកសាងសហគមន៍រួមវាសនាសម្រាប់មនុស្សជាតិខ្ញុំបាទឈ្មោះនៅជន្លងគណៈមិត្តភ័ក្តិបរទេសដំណើរពីប្រទេសកម្ពុជាពួកគេតែងតែនឹកឃើញអំពីប្រាសាទអង្គរវត្តដែលអាចនិយាយបានថាប្រាសាទអង្គរវត្តជាដួងព្រលឹងជាតិអត្តសញ្ញាណជាតិនិងជាមោទនភាពជាតិខ្មែរថ្មីៗនេះក្រោយពីអាកាសយានដ្ឋានអន្តរជាតិកូសៀមរាបបានសាងសង់រួចរាល់បានជំរុញការអភិវឌ្ឍវិស័យទេសចរនិងបានលើកកម្ពស់សមត្ថភាពទទួលភ្ញៀវទេសចរទីតាំងនៃអាកាសយានដ្ឋានថ្មីនេះមានចម្ងាយឆ្ងាយពីប្រាសាទអង្គរវត្តបានកាត់បន្ថយសម្លេងរំខានរបស់យន្តហោះដែលបានធ្វើឲ្យប៉ះពាល់ដល់ប្រាសាទនិងបានជួយជាសត្វបរានខ្មែរពោលថាមានផ្លូវគឺមានក្តីសង្ឃឹមផ្លូវបើលឿនចាប់ផ្ដើមពីភ្នំពេញទៅខេត្តព្រះសីហនុផ្លូវបើលឿននេះបានផ្ដល់ផលយ៉ាងជាច្រើនជូនប្រជាជនកម្ពុជារីឯវិស័យសុខាភិបាលប្រទេសកម្ពុជាបច្ចុប្បន្នបានកំពុងមានការរីកចម្រើននិយាយដល់វិស័យសុខាភិបាលខ្ញុំនឹកឃើញមន្ទីរពេទ្យមិត្តភាពកម្ពុជាចិនព្រះកុសុមៈរដ្ឋាភិបាលប្រទេសចិនបានបញ្ជូនក្រុមគ្រូពេទ្យជំនាញវេជ្ជសាស្ត្របុរាណចិនមកប្រទេសកម្ពុជាចាប់តាំងពីការបង្កើតមូលនិធិ GX មកនៅខេត្តព្រៃវែងនៃប្រទេសកម្ពុជាមានផ្ដល់ការវះកាត់ភ្នែកឡើងបាយដោយមិនគិតថ្លៃនិងផ្ដល់ការបណ្ដុះបណ្ដាលដល់បុគ្គលិកពេទ្យនៅមណ្ឌលសុខភាពក្នុងស្រុកផងដែរចាប់ពីខ្សែបញ្ជូនធម្មពលអគ្គិសនីឆ្លងដែនដល់បណ្ដាញគមនាគមន៍ការកសាងហេដ្ឋារចនាសម្ព័ន្ធរបស់កម្ពុជាបានវិវត្តក្នុងល្បឿនលឿនចាប់ពីគម្រោងធារាសាស្ត្រខ្នាតធំដល់ប្រព័ន្ធបញ្ជូនធម្មពលសុទ្ធតែបាននាំមកនូវការអភិវឌ្ឍថ្មីថ្មីគម្រោងព្រែកជីកពូនណនដៃជោដែលសហការសាងសង់ដោយប្រទេសចិននិងកម្ពុជាបង្កើតបានជាខ្សែជីវិតថ្មីនៃប្រព័ន្ធធារាសាស្ត្រកម្ពុជាចាប់ពីការពង្រីកកំពង់ផែរហូតដល់ការកែលម្អប្រលានយន្តហោះការកែលម្អហេដ្ឋារចនាសម្ព័ន្ធទាំងនេះមិនត្រឹមតែបានលើកកម្ពស់សន្ទុះសុភមង្គលរបស់ប្រជាជនកម្ពុជាប៉ុណ្ណោះទេប៉ុន្តែក៏បានតបជាប់ដួងចិត្តរវាងប្រជាជនចិននិងកម្ពុជានិងខ្លាយជាសសរស្តម្ភនៃស្ពានមិត្តភាពរវាងប្រទេសទាំងពីរផងដែរកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជាមិនត្រឹមតែជួយកម្ពុជាឲ្យសម្រេចបាននូវការអភិវឌ្ឍយ៉ាងឆាប់រហ័សនិងកែលម្អជីវភាពរស់នៅរបស់ប្រជាជនប៉ុណ្ណោះទេប៉ុន្តែថែមទាំងជំរុញការអនុវត្តគំនិតផ្តួចផ្តើមអភិវឌ្ឍសកលនិងការកសាងសហគមន៍រួមវាសនាសម្រាប់មនុស្សជាតិស្របនឹងពេលដែលកិច្ចព្រមព្រៀង RCEP និងកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីកម្ពុជាចិនបានចូលជាអ្នករបៀនការផ្លាស់ប្តូរនិងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរវាងប្រទេសទាំងពីរប្រកបជានឹងមានអនាគតកាន់តែល្អប្រសើរ